សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទសំចម្រើនស្តីពីមេរៀនសិក្សាជាមួយនឹងកម្មវិធី Microsoft Office Word 2010ហើយថ្ងៃនេះខ្ញុំលើកយកចំណុចមួយដែលស្តីពីការបង្កើតទៅលើ header and footer អញ្ចឹងការបង្កើត header និង footer សួរថាតើយើងបង្កើត header and footer នោះមានប្រយោជន៍អីអញ្ចឹងនៅពេលដែលយើងធ្វើរបាយការណ៍ឬក៏យើងធ្វើទៅលើសាណាក៏យើងត្រូវដាក់ចំណងជើងនៅក្នុងអត្ថបទរបស់យើងអញ្ចឹងអត្ថបទរបស់យើងវាមានជាលក្ខណៈបង្ហាញពីចំណងជើងទំព័រឬក៏លក្ខណៈនៃអ្នកនិពន្ធនេះយ៉ាងណាហើយបើយើងធ្វើជាបើធ្វើជា assignment សម្រាប់និស្សិតវិញគាត់ដាក់ឈ្មោះសាលាគាត់ដាក់ឈ្មោះសាស្ត្រាចារ្យដឹកនាំឬក៏បង្ហាញណែនាំគាត់និយាយពីឯកសារស្រាវជ្រាវរបស់គាត់អញ្ចឹងដើម្បីធ្វើទៅលើចំណុចនោះតើយើងត្រូវធ្វើម៉េចខ្លះអញ្ចឹងចូលទៅក្នុង insert លោកអ្នកឃើញ folder tape ដែលមានបង្ហាញគឺមានតាំងពី page footer and header ក្បាលទំព័រលើហើយគែមទំព័រខាងក្រោមជាមួយនឹងលេខទំព័រអញ្ចឹងដើម្បីចូលទៅលើ header បាទខ្ញុំចុចទៅលើ headerហើយតកតជាមួយនឹង header វាមានទម្រង់ជាច្រើនដើម្បីបង្ហាញដែលជា blank ជា blank 3 column ជា alphabet ជា annual ណាជាទម្រង់ជាច្រើនតាមប្រភេទដែលយើងចង់បានចឹងយើងរើសមកគំរូអីជាលក្ខណៈ logo assign បែបនេះឬក៏មានលេខបែបនេះណាយើងមើលមករើសតាមប្រភេទមានយាមានអីហ្នឹងទៅនេះអញ្ចឹងអាស្រ័យលើយើងជាអ្នកចង់បានថាតើតាមយកតាមប្រភេទណាក្នុងហ្នឹងអញ្ចឹងយើងអាចយកតាមប្រភេទគំរូណាមួយមកខ្ញុំយកគំរូនេះចុះបាទនេះ document title អញ្ចឹងវាមានសុំវាមានអីប្រាក់ស្រាប់សម្រាប់យើងនៅពេលដែលយើងចង់ដំឡើងនៅពេលដែលយើងចង់ edit ចង់អីក៏វាមានដែរអញ្ចឹង document title និយាយពី contact contact info information មកនឹងអញ្ចឹងយើងដាក់មកបាទរួចរាល់ទៅលើចំណុចទី1ហើយវាមានលេខទំព័រនៅនឹងតែម្ដងមានលេខទំព័រណាអញ្ចឹងវាមកទាំងពីរមានជាលក្ខណៈឲ្យ table មាន header footer tool យើងអាច edit ទៅលើ tool ហើយត្រង់ចំណុចនៃ tool ហ្នឹងគឺយើងអាច design ត្រង់ថានេះ different first page អញ្ចឹង first page យើងអាចជាទូទៅនៅពេលដែលយើងធ្វើអត្ថបទធ្វើរបាយការណ៍ធ្វើអី first page គឺយើងដាក់ផ្សេងណាអញ្ចឹង first page ដាក់ផ្សេងអញ្ចឹងអាpage បន្ទាប់មកខ្ញុំ copy ផាស់នេះឲ្យបាន page ទី2ទី3តែងាយស្រួលមើលប៉ុន្តែ page បន្ទាប់ក៏វាខុសគ្នាដែរបាទនេះ page ទី2ហើយ page ទី1គឺអត់មានទេហើយ page ទី2ដោយសារតែយើងដាក់កន្លែងត្រង់ចំណុច header footer ហ្នឹងយើងដាក់ different first page អញ្ចឹងមួយទៀត so different old event page អញ្ចឹងបើសិនជាយើងថាមាននៅត្រង់ចំណុចឧទាហរណ៍ថាយើងដាក់ឈ្មោះសាស្ត្រាចារ្យឈ្មោះរបាយការណ៍ឬក៏ឈ្មោះអីផ្សេងផ្សេងយើងដាក់បើសិនជា old number ឲ្យវាចេញអក្សរអីហើយ event number មានន័យថាលេខសេះហើយនិងលេខគូបើសិនជាទំព័រនៅទំព័រលេខសេះវាចេញអីទំព័រលេខគូវាចេញអីអញ្ចឹងនៅពេលដែលយើងធ្វើអត្ថបទនេះអញ្ចឹងឲ្យវាខុសគ្នា event page អញ្ចឹងវាចេញអីណាហើយយើងដាក់មកដាក់តារាអញ្ចឹងទៅដាក់អីផ្សេងផ្សេង doctor តារាអញ្ចឹងទៅបាទហើយនៅក្នុងហ្នឹងគឺយើងអាចកំណត់មើល first pageហើយមួយទៀតខ្ញុំ copy ផាស់បន្ថែមទៀត
ដើម្បីឲ្យអត្ថបទហ្នឹងមានលក្ខណៈល្អងាយស្រួលយើងទៅចែកគ្នាបាទចំណុចទី1គេថា first page វាជាតំព័រដែលវាឲ្យចេញដាក់ផ្សេងយើងអាចដាក់ឯផ្សេងក៏បានដែរយើងដាក់ឯ1អញ្ចឹងទៅណាកំណត់សម្គាល់ទី1ណាហើយទៅទី2យើងដាក់ឯផ្សេងមកហើយទី3នេះ contact information ហើយអ្វីដែលយើងចាប់ផ្ដើមធ្វើហ្នឹងគឺនេះហើយវាចេញឲ្យគេចូលនៅក្នុងនេះវិញហើយបាទនៅក្នុងទី3ហើយវាចេញ contact information ហើយទី1ហើយចេញជាតារាហើយទី2ហើយចេញជាតារាហើយទី1ចេញអក្សរ i នេះហើយតទៅជាមួយ header footer ហ្នឹងក៏យើងអាចនេះចូលត្រង់ header footer ក៏យើងអាច edit យើងអាចសេរីឡើងវិញបានហើយយើងអាច remove បាន footer ក៏ដូចគ្នាណាក៏យើងចង់អាច add អាច remove បានដូចគ្នាចំណុចមួយទៀតគឺតតងជាមួយនឹង page number តតងជាមួយនឹង page number យើងអាចដាក់ថាតើយើងជ្រើសរើសតាមប្រភេទនៃ page number ចង់ឲ្យនៅខាងក្រោមនៅខាងលើឬក៏ខាងណាអញ្ចឹងវាមាន margin វាបាទអញ្ចឹងលោកអ្នកអាចជ្រើសតាមអ្វីដែលលោកអ្នកចង់បានហើយជ្រើសរើសមកថាយើងត្រូវយកតាមវិធីណាហើយយើងដាក់ top ហើយដាក់ចំខ្នេះចេះក៏បានpage number តារាហើយនេះទី3ហ្នឹងតាម style ដែលយើងចង់បានហើយមួយទៀតនៅក្នុងហ្នឹងក៏យើងចង់ insert ទៅលើថ្ងៃឧទាហរណ៍តាអត្ថបទរបស់យើងនៅពេលដែលយើង insert ថ្ងៃយើងដាក់ថ្ងៃចូលនៅក្នុងហ្នឹងមានន័យថានៅពេលដែលយើងដាក់ថ្ងៃយើងធ្វើថ្ងៃហ្នឹងកាលថ្ងៃហ្នឹងយើងដឹងហើយបើយើងបោះពុំឯកសារអីក៏ដឹងថ្ងៃហ្នឹងប៉ុន្តែយើងក៏អាចកំណត់នៅក្នុងនោះដាក់ថ្ងៃណាតាមដែលយើងទម្រង់នៃ format ហ្នឹងរួចហើយយើងដាក់ថ្ងៃនេះ tick ត្រង់auto update automatically អញ្ចឹងឲ្យវា update នៅពេលដែលយើងបើកកម្មវិធីយើងកែហើយវានឹង update automatic នៅថ្ងៃហ្នឹងតែម្ដងអញ្ចឹងវារត់នៅថ្ងៃហ្នឹងអញ្ចឹងយើងដាក់ថ្ងៃ10ថ្ងៃខែ10ថ្ងៃ20ឬក៏ FridayOctober 20 okay នេះចាញ់ថ្ងៃក្រោយយើងបិទយើងបើកមកវិញកែរួចវានឹងអាចអូតូអាប់ដេតឲ្យយើងបាទត្រង់ចំណុចហ្នឹងឯងដើម្បីកែតម្រូវហើយបន្ទាប់ពីនោះមកជាដែលអ្វីដែលសំខាន់នោះគឺយើងត្រូវគិតទៅលើចំណុចដែល design នេះ show document ឬ different old different អីតាមបច្ចេកទេសយើងធម្មតានឹងដែលយើងត្រូវដើរបើយើងចង់ដាក់ firstដាក់ឲ្យវាខុសពីគេក៏បានអញ្ចឹងគ្រីសខ្លាញ់នឹងមកកុំភ្លេចត្រង់ចំណុចហ្នឹងបន្ទាប់ពីនោះយើងអាចឆ្លុះបានឆ្លុះបាទនេះពេជ1ទី2ទី3នេះ different tick line different អញ្ចឹងអាទី1វាចេញបែបនេះទី2ចេញបែបនេះទី3ចេញបែបនេះ contact informationបាទខុសគ្នាដែលយើងត្រូវចូលអញ្ចឹងដើម្បីទៅចូល edit វិញយើងអាចដាក់ទៅ click លើត្រង់ចំណុចtop ហ្នឹងទៅចំណុចក្បាលលើហ្នឹងនៃអត្ថបទរបស់យើងហើយដាក់ទៅ click លើវាវាចេញរួចយើងអាច edit update អីផ្សេងផ្សេងហើយយើងក៏អាចដាក់ clip art ឬក៏ picture អីក៏បានដែរនៅក្នុង header footer ហ្នឹងណា quick part អីផ្សេងផ្សេងក៏យើងអាចដាក់បានដែរមាននេះ auto មាន company មាន document property ជាលក្ខណៈ abstract ជាលក្ខណៈអ្នកនិពន្ធនៃផ្សេងផ្សេងដាក់មកអ្នកនិពន្ធណាគេ insert មកនេះទំព័រហើយ quick អីទៀតនេះ build block organize នេះ fill add fill add fill ក៏បានហើយnumber ខែបាទនិយាយរួមយើងអាចរៀបចំអត្ថបទតាមអ្វីដែលយើងចង់បានតាមការស្រឡាញ់និងរៀបចំតាមបែបផែននៃក្របខ័ណ្ឌការងាររបស់បុគ្គលម្នាក់ម្នាក់ដូច្នេះសម្រាប់មេរៀននៃការដែលយើងធ្វើនេះគឺខ្ញុំបង្ហាញពីរបៀបនៃការ insert នៃការអនុវត្តហើយលោកអ្នកអាចព្យាយាមស្រាវជ្រាវបន្ថែមហើយសាកល្បងទៅលើតាមប្រភេទ
ភេទនៃគំរូនីមួយនីមួយនៃការសិក្សាធ្វើម៉េចឲ្យមានការច្នៃប្រឌិតល្អហើយអត្ថបទរបស់លោកអ្នកមានការចាប់អារម្មណ៍ទាក់ទាញបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូតាក់ទងជាមួយនឹងមេរៀន Microsoft Word 2010បាទសូមកុំភ្លេចចុច Subscribe ទៅនឹង Channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗជាភាសាខ្មែរបន្តទៀតបាទសូមអរគុណ